អញដែរគេទៅមើលមេគួរខ្លាចណាមីងនេះគឺគួរខ្លាចតែត្រីនៅស៊ីមិនថាមេត្រីស៊ីទេអូអូអូមើលអូយូដូណូខាងស៊ីគេឡូទៅតែពេលវាហើយយើងយើងនេះធូរបើខានបាត់ភ័យអូយបែកាធំអរេខាល់ក្រួយយកបានបាញ់លូកដងក្រួយវ៉ាវសុំសំភារសំភារមួយមានអារម្មណ៍អាចពីបានឡើងគូខ្ញុំអូនតែធំធំលើអាហើយអូ my god មានអារម្មណ៍អីចឹងអូន